បាទសួស្តីអ្នកនរគ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំនៅការបង្ហាញថ្មីមួយទៀតហើយដែលនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ elevation control ដែល option នេះគឺជា option ថ្មីដែលវាមាននៅលើ software របស់ SurpAD 4.2 ហើយវាជួយឲ្យយើងក្នុងការ control volume ដី backfill ឬក៏យើង check បានន័យថានៅពេលដែលគេចាក់ដី backfill ហើយយើងចង់ដឹងថាតើគេចាក់នឹងវាត្រូវកូដអត់អញ្ចឹង option elevation control ហ្នឹងគឺវាជួយសម្រួលការងារហ្នឹងឬក៏យើងអាចធ្វើមួយទៀតគឺអាចថាក្រិតកម្រិតelevation ដែលត្រូវ backfill នៅលើ side សម្រាប់ឲ្យគេចាក់ដី backfill ហ្នឹងធ្វើការបំពេញតាមកូដអ្វីដែលយើងកំណត់នៅលើ side ហ្នឹងអញ្ចឹងក្នុងការអនុវត្តគឺយើងចូលទៅក្នុង software របស់ SurpAD បន្ទាប់មកយើងចូលទៅក្នុង survey ហើយបន្ទាប់មកគឺយើង scroll ទៅរកមើលនេះគេដាក់ elevation control អញ្ចឹងមុននឹងយើងប្រើ elevation control លុះត្រាតែយើងបានន័យថាយើងស្គាល់ reference code ដែល elevation ដែលយើងចង់ backfill reference code ដែលយើងចង់ backfill ហ្នឹងវាអាចជាការយើងធៀបជាមួយនឹងកូដរបស់ថ្នល់ឬក៏កូដធ្វើម៉េចឲ្យលើកកម្ពស់ផុតទឹកការសិក្សា elevation ដែលអាចលើកផុតកម្ពស់ទឹកណាមានន័យអញ្ចឹងក្នុងវីដេអូនេះខ្ញុំឧទាហរណ៍កូដ elevation មួយដែលខ្ញុំដាក់នៅលើនេះអញ្ចឹងខ្ញុំដាក់នៅលើកូដនេះគឺជាកូដ backfill ហើយអានេះខ្ញុំមានន័យថាវាជា existing ខ្ញុំមុនការ backfill អញ្ចឹងណាឥឡូវខ្ញុំធ្វើការចូលទៅក្នុង survey point សិនហើយបន្ទាប់មកខ្ញុំធ្វើការ record point ដែលខ្ញុំធ្វើយកវាធ្វើជា reference អញ្ចឹងគឺ point ហ្នឹងហើយឥឡូវខ្ញុំយកអាហ្នឹងជា reference ឥឡូវខ្ញុំដូរវាដាក់ថាអូខេហ្នឹងហើយអញ្ចឹងខ្ញុំ save point នេះមួយមកបាទហើយអញ្ចឹងខ្ញុំដាក់វាថា fill code អញ្ចឹងណាអូខេអញ្ចឹងនេះមកខ្ញុំ save វាមកអូខេបាទអញ្ចឹងfill code របស់ខ្ញុំនេះខ្ញុំមកពិនិត្យមើលវាមកគឺវា16 429អញ្ចឹងអូខេអញ្ចឹងសម្រាប់លើហ្នឹងគឺ16 429អញ្ចឹងខ្ញុំបែកមកវិញមកហើយបន្ទាប់មកខ្ញុំចូលទៅក្នុង elevation control ហើយនៅត្រង់កន្លែង elevation control ខ្ញុំចុចយក add បន្ទាប់មកនៅត្រង់កន្លែង data type នេះយើងជ្រើសយកវាជាប្រភេទ one area បានន័យថាប្រៀបធៀបជាមួយនឹងមួយចំណុចអញ្ចឹងខ្ញុំយកអាហ្នឹងមកហើយបន្ទាប់មកខ្ញុំ add point នេះចូលមកគឺ point នៅលើនេះខ្ញុំ add វាចូលមកហើយខ្ញុំ click OK បន្ទាប់មកខ្ញុំដាក់អានេះថា elevation field ណាបាទហើយខ្ញុំ click OK មកហើយខ្ញុំ select លើអាហ្នឹងមក elevation field នេះមកហើយ OK ទៀតបាទអញ្ចឹងអ្នកនរគ្នាឃើញនៅពេលដែលយើងដាក់ស្មើកូដដែលយើងចង់ backfill គឺវាឲ្យសំឡេងអញ្ចឹងក្នុងករណីនេះយើងដាក់ត្រឹមប៉ុណ្ណេះមកអានេះ existing អញ្ចឹង existing នេះក្នុងនេះបង្ហាញប្រាប់ថាវាខ្វះមួយទឹកទៀតបានវាគ្រប់ field ឃើញវា save field ឯងបើសិនជាករណីយើងលើកខ្ពស់ចេះបានន័យថាវាខាត់វិញអញ្ចឹងណានេះវាចេញខាត់ប្រាប់យើងថាខាត់វិញអញ្ចឹងខាត់ប្រមាណបានន័យថាយើងជីកចុះទៅក្រោមប៉ុន្តែនៅពេលដែលយើងដាក់ត្រូវកូដវានឹងស្រែកអញ្ចឹងអូខេអញ្ចឹងខ្ញុំដាក់ត្រង់នេះមកខ្ញុំថាយើងដាក់ចំកន្លែងនេះវាថាខ្វះ9ទឹកទៀតអញ្ចឹងយើងខ្វះ8ហ៊ុនទៀតអញ្ចឹងយើងលើកវាបន្តិចមកបាទនៅពេលដែលវាត្រូវកូដវាក្នុង tolerance 2 សង់ទីម៉ែត្រវានឹងឲ្យសំឡេងយើងអញ្ចឹងអាហ្នឹងគឺវាជួយសម្រួលការងារ backfill នៅលើ side អញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងហើយបាទអរគុណ